ាការចាប់ផ្ដើមនេះខ្ញុំសូមគោរពជំរាបសួរទៅដល់អ្នកគ្រូច័ន្ទស្រីភាដែលអ្នកគ្រូជាគ្រូទទួលបន្ទុកថ្នាក់ក៏ដូចជាអ្នកសម្របសម្រួលនៅក្នុងកិច្ចការងារស្រាវជ្រាវនេះផងដែរនិងសូមសួស្ដីទៅដល់សិស្សានុសិស្សទាំងអស់គ្នាដែលបានទស្សនានៅវីដេអូមួយនេះនាងខ្ញុំឈ្មោះខុនរមនីរស្មីគឺជាសិស្សថ្នាក់ទី10កនៃវិទ្យាល័យព្រៃតប់ហើយនាងខ្ញុំគឺជាប្រធានក្រុមទី4ដែលនឹងដឹកនាំក្រុមស្រាវជ្រាវអំពីកិច្ចការមួយដែលតាក់ទងទៅនឹងគម្រោងព្រៃជីកហ្វូណនដេជោចំពោះរចនាសម្ព័ន្ធក្រុមរបស់ខ្ញុំមានដូចជាអ្នកគ្រូច័ន្ទស្រីភាគាត់គឺជាអ្នកសម្របសម្រួលហើយរូបនាងខ្ញុំផ្ទាល់គឺជាប្រធានក្រុមញ៉ិនពិសីគឺជាអនុប្រធានទី1ហ៊ីហនគឺជាអនុប្រធានទី2និងញ៉ឧសភាហុងផានីគឺជាសមាជិកចំពោះមេតិការក្រុមរបស់ខ្ញុំមានដូចជា1ស្ថានភាពទូទៅនៃប្រតិកហ្វូណាដេជោ2រំលឹកទ្រឹស្ដី3សំណួរស្រាវជ្រាវ4វិធីសាស្ត្រនិងសកម្មភាពស្រាវជ្រាវ5របកកំហើញ6ផែនការបន្តចំណុចទី1តកតងទៅនឹងស្ថានភាពទូទៅនៃប្រជិកហ្វូណនដេជោដោយដែលយើងទាំងអស់គ្នាបានដឹងហើយថាការពីពេលមុនៗកម្ពុជារបស់យើងគឺពុំទាន់មានផ្លូវទឹកសម្រាប់ដឹកជញ្ជូនទំនិញដោយខ្លួនឯងនោះទេគឺយើងតែងតែពឹងពាក់ទៅលើអ្នកដទៃហើយយើងដឹងហើយថាការដែលយើងពឹងពាក់ទៅលើអ្នកដទៃវាមិនដូចជាយើងមានរបស់ដែលថាជារបស់ខ្លួនឯងប្រើប្រាស់ខ្លួនឯងដោយមិនចាំបាច់ទៅពឹងពាក់គេនាំតែខាតប្រយោជន៍ច្រើននោះទេហើយកាលពីពេលមុនៗផងដែរកម្ពុជាយើងគឺភាគច្រើនប្រើប្រាស់ទៅលើកំពង់ផែរបស់វៀតណាមជាពិសេសគឺកំពង់ផែកៃមែបប៉ុន្តែនាពេលថ្មីៗនេះរាជរដ្ឋាភិបាលកម្ពុជាបានបង្កើតនៅគំនិតដ៏ថ្លៃថ្លាមួយដែលតកតងទៅនឹងការជីកប្រេងហ្វូណនដេជោដែលវាជាដង្ហើមសេដ្ឋកិច្ចរបស់ប្រទេសកម្ពុជាយើងដោយផ្ទាល់និងវាគឺជាគម្រោងប្រវត្តិសាស្ត្រលើកទី1ផងដែរសម្រាប់កម្ពុជាដែលយើងមានផ្លូវទឹកនៅក្នុងប្រទេសដោយខ្លួនឯងហើយគម្រោងប្រតិកហ្វូណនដេជោថ្មីនេះនឹងកាត់បន្ថយការពឹងផ្អែកទៅលើអ្នកដទៃយ៉ាងខ្លាំងគម្រោងនេះត្រូវបានផ្តល់មូលនិធិទាំងស្រុងដោយ China Bridge and Road Corporation ដែលបច្ចុប្បន្នកំពុងធ្វើការសិក្សាលើលទ្ធភាពនៃគម្រោងនេះគម្រោងនេះផងដែរនឹងត្រូវបានបង្កើតឡើងក្រោមកិច្ចសន្យា BOT ដែលមានន័យថា Build Operate and Transfer ដែលមានន័យថាសាងសង់ប្រតិបត្តិការនិងផ្ទេរហើយក៏គួរបញ្ជាក់ផងដែរថាគម្រោងនេះត្រូវបានបើកការដ្ឋានសាងសង់នៅថ្ងៃទី5ខែសីហាឆ្នាំ2024នេះពេលកន្លងទៅថ្មីៗនេះឯងចូលទៅដល់ចំណុចទី2តកតិនទៅនឹងរំលឹកទ្រឹស្ដីដូចយើងទាំងអស់គ្នាបានដឹងហើយថាគម្រោងប្រជិកហ្វូណនដេជោគឺជាគម្រោងប្រវត្តិសាស្ត្រលើកទី1ក្នុងវិស័យដឹកជញ្ជូនផ្លូវទឹករបស់កម្ពុជាដើម្បីតភ្ជាប់ប្រព័ន្ធទន្លេមេគង្គនិងផ្លូវសមុទ្រគម្រោងប្រជិកហ្វូណនដេជោគឺជាប្រជិកដែលមានប្រវែង180គីឡូម៉ែត្រដែលត្រូវបានស្នើឡើងក្នុងប្រទេសកម្ពុជាដែលតភ្ជាប់កំពង់ផែស្វាយ័តភ្នំពេញជាមួយក្រុងកែបនិងឈូងសមុទ្រថៃគម្រោងនេះមានប្រវែង180គីឡូម៉ែត្រមិនមែនអភិវឌ្ឍលើដីថ្មីទាំងស្រុងនោះទេពោលគឺអភិវឌ្ឍតាមគំរូប្រេចាស់ដែលត្រូវបានប្រើប្រាស់តាំងពី2000ឆ្នាំមុនមកម្ល៉េះដូច្នេះការអភិវឌ្ឍគម្រោងនេះគឺគ្រាន់តែពង្រីកទំហំទៅតឹងនិងជីកឲ្យជ្រៅជាងមុនដែលអាចធ្វើឲ្យនាវាចំនួន3000តោនអាចចរាចរបានតែប៉ុណ្ណោះចូលមកដល់ចំណុចទី3គឺជាសំណួរស្រាវជ្រាវក្រុមរបស់ខ្ញុំក៏បានបង្កើតនៅសំណួរ2ផងដែរដែលទី1បានចោទសួរថាចូលរៀបរាប់ពីទស្សនវិជ្ជាទូទៅនៃគម្រោងប្រជិកហ្វូណនដេជោទី2តើគម្រោងប្រជិកហ្វូណនដេជោនេះបានផ្ដល់ផលប្រយោជន៍អ្វីខ្លះសម្រាប់កម្ពុជា
សម្រាប់ចម្លើយរបស់សំណួរទី1និយាយពីទិន្នភាពទូទៅនៃគម្រោងព្រៃជីកហ្វូណុនដេជោព្រៃជីកហ្វូណុនដេជោមានប្រវែងប្រមាណ180គីឡូម៉ែត្រចាប់ផ្ដើមពីព្រៃតាកែវនៃទន្លេមេគង្គឆ្លងកាត់តាមព្រៃតាឯកនៃទន្លេបាសាក់រួចចូលតាមព្រៃតាហេងនៃទន្លេបាសាក់ស្រុកកោះធំខេត្តកណ្ដាលនិងបន្តរហូតដល់សមុទ្រខេត្តកែបព្រៃជីកហ្វូណុនដេជោមានហេដ្ឋារចនាសម្ព័ន្ធដូចជាសន្ទុះផ្លូវនាវាចរ3កន្លែងនិងស្ពាន11កន្លែងហើយផ្លូវអមសងខាងប្រវែងសរុបប្រមាណ208គីឡូម៉ែត្រព្រៃជីកនេះឆ្លងកាត់ខេត្តចំនួន4រួមមានខេត្តកណ្ដាលខេត្តតាកែវខេត្តកំពតនិងខេត្តកែបដែលមានប្រជាជនសរុបប្រមាណ 1.6 លាននាក់រស់នៅអមសងខាងនិងទទួលផលពីគម្រោងផ្លូវទឹកនេះព្រៃជីកនេះមានទន្ទឹងមកកាត់ផ្នែកខាងលើប្រវែង100ម៉ែត្រនិងមកកាត់ផ្នែកខាងក្រោមប្រមាណ80ម៉ែត្រនិងជម្រៅទឹកប្រមាណ 5.4 ម៉ែត្រដែលនៅក្នុងនោះមានជម្រៅនាវាចរ 4.7 ម៉ែត្រនិងកម្លាតសុវត្ថិភាព 0.7 ម៉ែត្រនិងកន្លងនេះនាវាចរចំនួន2កន្លងអាចចេញនិងចូលបាននិងជិះគ្នាបានដោយសុវត្ថិភាពហើយគម្រោងនេះនឹងត្រូវចំណាយថវិកាប្រមាណ 1.7 ពាន់លានដុល្លារសហរដ្ឋអាមេរិកសម្រាប់សាងសង់ដែលត្រូវប្រើប្រាស់ពេលវេលារយៈពេល4ឆ្នាំរាជរដ្ឋាភិបាលកម្ពុជាបានសម្រេចចិត្តឲ្យមានការវិនិយោគក្នុងរូបភាពជាដៃគូរវាងរដ្ឋនិងឯកជនដែលក្រុមហ៊ុនវិនិយោគត្រូវសាងសង់ប្រតិបត្តិការនិងផ្ទៃឬអាចហៅម្យ៉ាងទៀតបានថា BOT ក្នុងរយៈពេលមួយសមស្របការវិនិយោគគឺជារាជរដ្ឋាភិបាលនឹងមិនចំណាយថវិកាឬត្រូវខ្ចីថវិកាពីប្រភពណាមួយមកសាងសង់នោះទេពោលគឺក្រុមហ៊ុនវិនិយោគនឹងចំណាយទុនផ្ទាល់ខ្លួនឬពីដៃគូរបស់ខ្លួន 100% ដើម្បីមានវិនិយោគលើគម្រោងនេះសម្រាប់ចម្លើយរបស់សំណួរទី2ដែលនិយាយតាក់ទងនឹងផលប្រយោជន៍របស់គម្រោងព្រៃជីកហ្វូណុនដេជោអញ្ចឹងដឹងហើយថាគម្រោងព្រៃជីកហ្វូណុនដេជោនេះពិតជាបានផ្ដល់ផលប្រយោជន៍យ៉ាងច្រើនខ្លាំងមែនទែនចំពោះប្រទេសកម្ពុជារបស់យើងស្ទើរតែគ្រប់វិស័យទាំងអស់ចំពោះខាងនយោបាយវាបានពង្រឹងនយោបាយនិងយុទ្ធសាស្ត្ររបស់កម្ពុជាក្នុងគោលជំហររក្សានូវឯករាជ្យភាពអធិបតេយ្យភាពនិងឧត្តមភាពនៃវិស័យនាវាចរនិងសន្តិសុខផ្ទៃក្នុងប្រទេសនេះមានន័យថាវាប្រកាសជាបានពង្រឹងនៅនយោបាយនិងរបៀបនៃការធ្វើយុទ្ធសាស្ត្ររបស់កម្ពុជាដែលជួយឲ្យរក្សាបាននូវគោលជំហរមានឯករាជ្យភាពមានភាពពេញលេញជាម្ចាស់ការជាម្ចាស់ប្រទេសរបស់ខ្លួនឯងក៏ដូចជាជួយធ្វើឲ្យវិស័យនាវាចររបស់យើងគឺកាន់តែមានការរីកចម្រើនជាលំដាប់បន្តបន្ទាប់ទៅមុខក៏ដូចជាធ្វើឲ្យសន្តិសុខផ្ទៃក្នុងប្រទេសរបស់យើងមានសណ្ដាប់ធ្នាប់មានសុខសន្តិភាពពេញលេញដែលប្រជាពលរដ្ឋទាំងអស់គ្នាអាចរស់នៅបានដោយសុខសប្បាយចំពោះខាងសេដ្ឋកិច្ចវិញវាបានផ្ដល់ផលប្រយោជន៍ដល់ការអភិវឌ្ឍសេដ្ឋកិច្ចនិងសង្គមដូចជាអត្រាខ្ពស់នៃផលចំណេញសេដ្ឋកិច្ចត្រឡប់មកវិញពីការវិនិយោគប្រមាណពី 20% ទៅ 31% ត្រង់ចំណុចមួយនេះគឺបានន័យថានៅពេលដែលពីមុនគឺយើងមិនទាន់មានប្រតិកខ្លួនឯងយើងប្រើប្រាស់របស់អ្នកដទៃការដឹកជញ្ជូនទំនិញគឺវាមិនមានភាពងាយស្រួលឡើយដោយសារតែការដឹកជញ្ជូនការចរាចរនៅទំនិញនេះគឺមានច្រើនដំណាក់កាលខ្លាំងមែនទែនទម្រាំតែយើងអាចយកចេញទៅក្រៅប្រទេសបានដូច្នេះហើយក្នុងដំណាក់កាលមួយតង់មួយតង់យើងប្រកាសជាត្រូវបង់ពន្ធឲ្យគេច្រើនទៅតាមនោះផងដែរដែលវាគឺជាកត្តាមួយដែលកាត់បន្ថយនៅផលចំណេញសេដ្ឋកិច្ចរបស់យើងដូច្នេះនៅពេលដែលយើង
ងមានប្រេងជីកមួយដោយខ្លួនឯងយើងមានផ្លូវទឹកសម្រាប់ចរាចរទំនិញនៅខ្លួនឯងវាប្រកាសជាបានផ្ដល់នូវភាពងាយស្រួលនិងកាត់បន្ថយពន្ធទាំងនោះដែលធ្វើឲ្យទំនិញនៃការវិនិយោគនោះប្រកាសជាទទួលបាននូវផលចំណេញច្រើនមែនទែនមកលើសេដ្ឋកិច្ចរបស់យើងរហូតដល់20ទៅ 31% ឯណោះចំណុចមួយទៀតគឺការបង្កើតតំបន់ពាណិជ្ជកម្មនិងមជ្ឈមណ្ឌលភស្តុភារកម្មការអភិវឌ្ឍផែនរណបថ្មីថ្មីជាច្រើនប្រកាសណាស់ថានៅពេលដែលមានផ្លូវទឹកហើយការបង្កើតតំបន់ពាណិជ្ជកម្មនឹងកាន់តែមានការទៅច្រើនឡើងជាពិសេសគឺការធ្វើពាណិជ្ជកម្មតាមផ្លូវទឹកនេះឯងហើយនឹងមានការបង្កើតនៅមជ្ឈមណ្ឌលមួយដែលជាកន្លែងដែលមានគណៈកម្មការដែលនៅត្រួតពិនិត្យក៏ដូចជាអភិវឌ្ឍនៅផែនរណបថ្មីថ្មីជាច្រើនឯចំណុចមួយទៀតដែលនិយាយតាក់ទងទៅនឹងការវិនិយោគការតេទៀងការវិនិយោគនិងការអភិវឌ្ឍលើវិស័យផ្លូវទឹកផ្លូវសមុទ្រនិងកំពង់ផែប្រកាសណាស់ថានៅពេលដែលយើងមានផ្លូវទឹកមួយដល់ខ្លួនឯងវាប្រកាសជាបានតេទៀងនៅវិនិយោគិនទាំងក្នុងនិងក្រៅប្រទេសឲ្យមានចំណាប់អារម្មណ៍ក្នុងការអភិវឌ្ឍមកលើវិស័យផ្លូវទឹកនិងផ្លូវសមុទ្ររបស់យើងផងដែរមួយវិញទៀតការជំរុញអភិវឌ្ឍពហុវិស័យរួមមានកសិកម្មជលផលទេសចរពាណិជ្ជកម្មវិស័យអចលនទ្រព្យនិងនគររូបនីយកម្មទីក្រុងជាដើមនៅពេលដែលយើងមានផ្លូវទឹកមួយដែលជារបស់ខ្លួនឯងពិតប្រាកដវាប្រកាសជាបានជំរុញធ្វើឲ្យសេដ្ឋកិច្ចរបស់យើងមានការអភិវឌ្ឍមានការរីកចម្រើនទៅជាលំដាប់ដូច្នេះហើយគេប្រកាសជាចាប់ផ្ដើមអភិវឌ្ឍទៅលើពហុវិស័យមានន័យថាគឺចរើនវិស័យខ្លាំងមែនទែនដែលមានដូចជាកសិកម្មនៅពេលដែលមានផ្លូវទឹកការធ្វើស្រែចម្ការរបស់ប្រជាកសិករក៏កាន់តែមានភាពងាយស្រួលហើយនឹងបានផ្ដល់ទិន្នផលកាន់តែខ្ពស់ផងដែរចំណែកឯជលផលគឺតាក់ទងទៅនឹងមច្ឆជាតិគ្រប់ប្រភេទដែលនៅក្នុងផ្លូវសមុទ្រផ្លូវទឹកមួយនេះដែលអាចធ្វើឲ្យយើងនេសាទឬក៏វាបានផ្ដល់ផលប្រយោជន៍យ៉ាងច្រើនទៀតចំពោះបរិស្ថានផងដែរហើយចំណែកវិស័យទេសចរវិញប្រកាសជាបានតេទៀងនៅមនុស្សជាច្រើនដែលគេចង់ដឹងចង់ឃើញនៅប្រទេសជីកមួយនេះដោយឧទាហរណ៍ស្រាប់នៅក្នុងនាមយើងជាប្រជាពលរដ្ឋខ្មែរម្នាក់គ្រាន់តែឮថាមានគម្រោងប្រជិកមួយនេះគឺធ្វើឲ្យយើងមានចំណាប់អារម្មណ៍ក្នុងការចង់ឃើញចង់ដឹងគឺចង់មើលលើគម្រោងមួយនេះជាខ្លាំងចំណែកឯវិស័យពាណិជ្ជកម្មវិញវានឹងបានធ្វើឲ្យការដឹកជញ្ជូនការចរាចរទំនិញការនាំចេញចូលទំនិញរបស់យើងហ្នឹងគឺកាន់តែមានការរីកចម្រើនជាបន្តបន្ទាប់ទៅមុខឯវិស័យចលនត្រកអចលនត្រពនិងនគររូបនីយកម្មទីក្រុងហ្នឹងគឺវាសំដៅទៅលើការបង្កើតហេដ្ឋារចនាសម្ព័ន្ធថ្មីថ្មីជាច្រើនរួមមានផ្លូវស្ពានថ្នល់សាលារៀនមន្ទីរពេទ្យក៏ដូចជារោងចក្រអីជាច្រើនដែលគេបង្កើតនៅអមសងខាងប្រទេសជីកមួយនេះផងដែរចំពោះវិស័យគមនាគមន៍វិញប្រទេសជីកមួយនេះនឹងបានកាត់បន្ថយរយៈចម្ងាយនិងតម្លៃនៃការដឹកជញ្ជូននិងរបាំងពន្ធគយនាពេលបច្ចុប្បន្នដូចយើងទាំងអស់គ្នាបានដឹងហើយថានៅពេលដែលយើងប្រើប្រាស់កំពង់ផែរបស់វៀតណាមនាពេលនោះចម្ងាយរយៈពេលដែលគេដឹកទំនិញមួយហ្នឹងគឺវាយូរហើយចំណាយតម្លៃនៃការដឹកជញ្ជូនវិញគឺវាថ្លៃត្រូវការបង់ពន្ធច្រើនកន្លែងចូលដល់ចំណុចមួយទៀតគឺចំពោះវិស័យកសិកម្មវិញម្ដងចំពោះវិស័យកសិកម្មនេះផងដែរប្រជិកនេះនឹងបានធ្វើជាអាងស្តុកទឹកជួយបង្កើនការដាំដុះនិងការពង្រីកតំបន់អភិវឌ្ឍកសិកម្មធារាសាស្ត្រវារីវប្បកម្មនិងចិញ្ចឹមសត្វចំពោះប្រព័ន្ធទឹកគឺវាជួយរំដោះទឹកជំនន់រក្សាបាននូវលំនឹងនៃរបបលំហូរទឹកនិងស្ថិរភាពបរិស្ថានដែលមិនបង្កឲ្យមានផលប៉ះពាល់ជាអវិជ្ជមានលើរបបលំហូរទឹកទន្លេមេគង្គនិងទន្លេផ្សេងៗទៀត
ចំណុចបរិស្ថានវិញគឺវាបានរក្សានៅស្ថិរភាពបរិស្ថានអេកូឡូស៊ីនិងទីជម្រកធម្មជាតិសម្រាប់ជីវៈចម្រុះយើងដឹងហើយថាការដែលយើងមានទឹកយើងមានផ្លូវទឹកបែបនេះហើយក៏មានដើមឈើនៅអមសងខាងព្រៃមួយនេះវានឹងជួយកាត់បន្ថយនៅឧស្ម័នឬក៏ផ្សែងពុលផ្សេងផ្សេងដែលនៅក្នុងបរិយាកាសហ្នឹងគឺធ្វើឲ្យកាន់តែមានខ្យល់អុកស៊ីសែនក៏បរិស្ថានកាន់តែស្អាតជាងមុនហើយក៏រក្សាបាននៅជីវៈចម្រុះផ្សេងផ្សេងជាច្រើនទៀតផងដែរចំណុចចុងក្រោយតកតងនឹងប្រវត្តិសាស្ត្រអញ្ចឹងតកតងទៅនឹងចំណុច2គឺកេរដំណែលនិងមោទនភាពជាតិប្រជាមួយនេះនឹងធ្វើឲ្យកូនខ្មែររបស់យើងបានប្រើប្រាស់តចំនួនទៅមុខទៀតរាប់រយរាប់ពាន់ឆ្នាំហើយវាក៏ធ្វើឲ្យជនជាតិខ្មែរយើងដែលយើងម្នាក់ម្នាក់គឺពិតជាមានមោទនភាពមែនទែនដែលយើងមានប្រជាយើងមានប្រព័ន្ធដឹកជញ្ជូនផ្លូវទឹកដោយខ្លួនឯងផ្ទាល់នៅក្នុងប្រទេសចូលទៅដល់ចំណុចទី4និយាយអំពីវិធីសាស្ត្រស្រាវជ្រាវនិងសកម្មភាពស្រាវជ្រាវចំពោះវិធីសាស្ត្រស្រាវជ្រាវពួករបស់ពួកយើងបានព្យាយាមស្វែងរកតាមប្រព័ន្ធផ្សព្វផ្សាយសង្គមផ្សេងៗហើយនឹងបានសំណេះសំណាលជាមួយនឹងអ្នកភូមិផងដែរហើយអំពូមិញដែលនៅក្នុងភូមិរបស់ពួកខ្ញុំពួកគាត់ពិតជាយល់ដឹងអំពីគម្រោងនេះជាច្រើនហើយនឹងបានចូលរួមគាំទ្រយ៉ាងពេញទំហឹងនៅគម្រោងមួយនេះដើម្បីឲ្យជញ្ជាសមិទ្ធផលថ្មីសម្រាប់ឲ្យកូនចៅជំនាន់ក្រោយបានប្រើប្រាស់តទៅមុខទៀតហើយសកម្មភាពស្រាវជ្រាវរបស់ពួកយើងគឺបានធ្វើទាំងក្នុងថ្នាក់និងក្រៅថ្នាក់ផងដែរដើម្បីសម្រេចបាននូវរបាយការណ៍មួយនេះឡើងចូលទៅដល់ចំណុចទី5និយាយអំពីរបបកំហើញសរុបមកការជិះប្រជិះហ្វូណូនីចូធ្វើឲ្យប្រទេសកម្ពុជាមានដង្ហើមដកដោយខ្លួនឯងដោយពុំចាំបាច់ពឹងពាក់អ្នកដទៃដោយការមុនមុនឡើយការជិះប្រជិះហ្វូណូនីចូនឹងធ្វើនឹងកាន់តែធ្វើឲ្យវិស័យដឹកជញ្ជូនផ្លូវទឹកនៅប្រទេសកម្ពុជាមានការរីកចម្រើនរួមទាំងតេទៀងឲ្យវិនិយោគិនទាំងជាតិនិងអន្តរជាតិមានការចាប់អារម្មណ៍ក្នុងការវិនិយោគមកលើប្រទេសកម្ពុជាដែលជាហេតុធ្វើឲ្យសេដ្ឋកិច្ចប្រទេសជាតិមានការរីកលូតលាស់ដូចនេះក្នុងនាមយើងជាសិស្សានុសិស្សជាយុវជនដែលជាសសរទ្រូងរបស់ប្រទេសជាតិនាពេលអនាគតយើងត្រូវតែខិតខំរៀនសូត្រនិងបដិញ្ញាចិត្តគ្រប់គ្រងលើកស្ទួយនៅគម្រោងនេះឲ្យបានលេចចេញជាផ្លែផ្កាឡើងមកចំពោះផែនការបន្តរបស់ពួកយើងយើងនឹងត្រូវចូលរួមគ្រប់គ្រងនិងលើកស្ទួយគម្រោងនេះឲ្យលេចចេញជាផ្លែចំពោះផែនការបន្តរបស់ពួកយើងគឺយើងនឹងចូលរួមគ្រប់គ្រងនិងលើកស្ទួយគម្រោងនេះឲ្យលេចចេញជាសមិទ្ធផលដើម្បីជាប្រយោជន៍ដល់ប្រជាជនយើងនិងប្រទេសជាតិរបស់យើងការបកស្រាយរបស់ក្រុមនាងខ្ញុំត្រូវបានបញ្ចប់ក្នុងនាមនាងខ្ញុំជាប្រធានក្រុមដែលតំណាងឲ្យក្រុមទាំងមូលសូមថ្លែងអំណរគុណចំពោះអ្នកគ្រូនិងសិស្សានុសិស្សទាំងអស់គ្នាដែលបានចំណាយពេលវេលាទស្សនានៅការបកស្រាយរបស់ក្រុមនាងខ្ញុំហើយក៏សូមខន្តីអភ័យទោសរាល់កំហុសខុសឆ្គងដែលកើតឡើងដោយចេតនាឬអចេតនាទាំងឡាយផងដោយសារតែពួកយើងធ្វើការបកស្រាយតាមទូរស័ព្ទដូច្នេះហើយវាអាចនឹងមានបញ្ហារអាក់រអួលបន្តិចបន្តួចទៅក្នុងការបកស្រាយហើយក៏សូមជូនពរឲ្យអ្នកគ្រូនិងសិស្សានុសិស្សទាំងអស់ជួបប្រទះនូវពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈបលៈកំបីគ្នាទៀតណាយសូមអរគុណ។